បែកឧដុង្គមកហើយយើងបែកឧដុង្គមកយើងមកមកចាក់ទមុខនេះគេថាបកូនណាមុនមុនតាំងពីព្រះអង្គអឺស៊ីសុវត្ថិដែលកូនមកមកលោកលោកច្រើនតែដោយសារខ្វះគ្រូខ្វះអីចឹងទៅលោកច្រើនតែទៅឲ្យ ចាអើយនៅក្នុងវាំងពីដើមគេច្រើននិយាយថៃ ចា ច្រៀងអីក៏មានថៃខ្លះចឹង ចា កូនណាមុនណាលោកដាច់មកថៃទៅទៅទៅវិញណាចា ហើយខ្ញុំឮថាជំនាន់ហ្នឹងលោកចាប់ឲ្យថាបកប្រែព្រោះមានក្រាំងខ្លះបត់ជាភាសាថៃប្រែមកជាភាសា នឹងលោកឈ្មោះលោកម៉ូត ឈ្មោះអីលោកម៉ូតទេ លោកម៉ូត អ្នកកាន់ក្រាំងហ៎ លោកហ្នឹងគាត់អ្នកដូចថាចេះសៀមអីចឹងណាហើយក៏ឡាយអីចឹងទៅលោកបកប្រែឲ្យទៅនឹងខាងយាយធាយនឹងចម្រៀងអូចម្រៀងវិញណាខាងយាយធាយអ្នកបកប្រែ ចា គាត់បកប្រែទៅឲ្យយាយធាយយាយកាលនោះមានអ្នកគ្រូខំ ចាអ្នកគ្រូខំហ្នឹងគាត់ចេះគាត់អ្នកច្រៀង អ្នកច្រៀងហ្មង ចាចា បែកក្រាំងបែកអីគាត់មើលអីចឹងណា បើក្រាំងគាត់អ្នកគ្រូខំ អ្នក ណា អ្នកគ្រូគ្រូមួយទៀតបែកក្រាំងពេលដើមមានអ្នកបែកក្រាំងមានអ្នកច្រៀង ចា ហើយអ្នកច្រៀងហ្នឹងអ្នកគ្រូខំ ចា ហើយអ្នកបែកក្រាំងឈ្មោះអ្នកគ្រូអីទេខ្ញុំអត់ចាំដែរ ស្រីហ៎ ស្រីដូចគ្នាហ្នឹង មិនមិនគ្រូសាបងសវៃទេ មែនទេមែនទេមែនទេហ្នឹងក្មេងសកលក្រោយទេស្អីដឹងទេ ដូច្នេះអ្នកសង្កេតទៅបើថាឃើញក្បាច់មកគាត់អីរត់ខ្លាស្អីស្អីខុសខុសពីដើម ខុស ខុស ចង់ទៅថៃហ៎ ចា មានអាមកគាត់ខ្លះចង់ទៅថៃបាទឥឡូវស្រួលមកវិញហើយបានមិនដូចមកចាមកក៏កន្លែងដើមវិញហើយឥឡូវនេះស្រួលហើយ ចាចាហើយយើងមានមាននៅសល់ទេពីដើមនៅសល់ទេប្រកាសអី មកគាត់ពីដើមនៅដែរតា នៅដែរ ចាពីដើមខ្ញុំឃើញខ្ញុំចូលទៅអឺ វាណា វាំងស្រាមទីកន្លែងនេះហ៎ពហិបកែវ កែវ ចាកន្លែងពហិបកែវហ្នឹងខ្ញុំឃើញណា ចា មកកត់មាសនងមកកត់មាសនាង ក្បាំងមាសរត់ខ្លាវមាសឃើញនៅមានប៉ុន្តែឥឡូវនេះខ្ញុំមិនដែលចូលផងរាប់ឆ្នាំហើយខ្ញុំចូលពីដំបងទៅមើល ចាចា ដល់ទៅមើលទៅឃើញនៅខ្លះ ចាចា បាត់ខ្លះ ដូចយើងថាដូចខ្ញុំពង្រៀននាងហ្នឹងណាអើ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 យរូបភីឆាយព្រោះមានតែពាក្យដែលបោះថៃណា ចា ចាខ្លាយពេញប្រាមអើយងាមតែនធីអើយមួយនេះអើនេះក៏ផ្លែងអើយមួយនេះស៊ីដូចថយអើបាអើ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 ហ្នឹងណាអើអើអើយហៅហយខំបានអើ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 យអួនមកតខ្ញុំឲ្យនាងធ្វើអាទឿហ្នឹងនោះ ចា អើយខเป็นណអើយសក់เป็นតង់តួកំ pl ែង ចា ឯតួលេងណាកូនណាចា លោកយាយ